ហើយនេះដើមខ្នោនេះដើមខ្នោមានពោកចឹងអាកូនលួងមែនខ្ញុំមិនស្គាល់សាក់មើលមកមានកូនលួងអត់ឬក៏មានពោកចឹងហ្នឹងនេះល្អនេះនេះល្អគេថាកូនលួងដើមខ្នោនេះមួយទៀតនេះមួយទៀតតើវាចឹងលួងអត់ទេកូនលួងអត់មិនស្គាល់ស្គាល់សាក់មើលចាំមើលយកបាត់មកមិនស្គាល់សាក់មើលចាំបន្តិចវាយសាក់មើលគឺបានខ្លួនលួងទៅជាប់ទៅជាប់ទេមិនមែនលំបេះទេមិនមែនខ្លួនលួងទេមើលវាយនេះមួយទៀតមើលនេះកូនលួងនេះបងកូនលួងនេះកូនលួងខ្នោស្អាតណាអាយកូនលួងនេះល្បេះវាយមកល្បេះវាយមកល្បេះមកនេះល្បេះមកស្អាតនេះកន្លែងល្បេះហ្នឹងមើលនេះកន្លែងទីល្បេះអញ្ចឹងវាពិតជាកូនលួងមែននេះអត់មានជាប់សាច់ជើទេនេះអត់មានជាប់ទេនេះអត់មានជាប់សាច់ឈើទេកូនលួងហើយកូនលួងខ្នោបាទតាមខ្នោនេះតើអានេះក៏កូនលួងដែរតែវាមកអត់អស់មកអត់អស់មកនេះមកចំហៀងនេះបានកូនលួងខ្នោមួយហើយនេះកូនលួងខ្នោវាវាយទៀតមើលនៅទូទូចដែរមានពោកច្រើនតាតែចាំមើលមានកូនលួងទៀតអត់កូនលួងមួយទៀតបាត់របូតទៅបាត់ហ៎របូតបាត់ហ៎ខ្លោងទៅណានេះរបេះដែរនេះអត់ជាប់ទេនេះនេះរត់នេះអត់មានជាប់សាច់អត់មានជាប់សាច់ឈើទេក្រោមបណ្ដោយនេះទូយកូនលួងដាំខ្នោនេះអត់មានជាប់ទេមកហើយរបស់មកស្អាតស្រួយនេះកូនលួងដាំខ្នោបានទៀតទៀតអ่ะនេះគួរគួរទៀតមើលទៅមកទៀតមកទៀតអីនេះបេះមកនេះកូនលួងនេះហ្នឹងយើងកូនលួងអមខ្នោហ្នឹងបើសិនវាអញ្ចឹងមែននេះបេះមកនេះបកសបកចេះហើយនេះកលិនតិននេះស្អាតទូចទូចស្អាតនេះអ
អូអញ្ចឹងសិតតែកូនលួងអញ្ចឹងអានេះក៏លួងដែរនេះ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 អឺមកហើយបាសតិចមកបេះមកនេះអុយបាត់លួយសាច់បាត់ហើយស្អុយជូបាត់ហ្មងសាច់បាត់សាច់ហ្នឹងហ្មងបាត់សាច់ឈើក្នុងហ្មងដល់ទៅណាហ្មងស៊ីបាត់ហ្មងគឺក៏ហត់ចេញមិនខ្ចឹងអត់ដឹងទេប្រហោងប្រហោងហ៊ូហ៊ូបាត់ហ្មងបាត់បាត់ឈឹងហ្មងមើលម្ខាងទៀតមកខ្ញុំមានទៀតនេះទៀតតែមើលមកកូនលួងមែននេះមើលមកអីនេះមើលបែរកូនលួងស្អាតទៀតនេះនេះកូនលួងបែរហ្នឹងអត់មានជាប់សាច់ឈើទេនេះអត់មានជាប់សាច់ឈើទេនេះមានជាប់ទេនេះអត់មានជាប់ទេនេះនេះកូនលួងខ្នោនេះនេះនេះអត់មានជាប់ទេអញ្ចឹងវាកូនលួងទៀតហើយបានណាណាខ្ញុំមើលទៀតមកនេះពុកអស់តែមួយនេះនេះអាមួយនេះមិនដាច់ចាំមើលមើលខ្ញុំវាយមើលកូនលួងអត់កូនលួងរបេះហើយគឺកូនលួងហើយនេះនេះកូនលួងអត់ជាប់សាច់ឈើទេនេះគឺសាច់កូនលួងនេះមានតែជាប់ជាប់ជាមួយនេះនេះទៀតនេះនេះអូអុយបាត់ផុតផុយរយនេះផុយរយនេះកូនលួងលួងលួងថ្មីថ្មីខ្ញុំទៅមិនឃើញគេបោះថ្មីថ្មីឲ្យកូនលួងដើមខ្នោហ្នឹងនៅខ្ញុំហៅបានហើយនេះកូនលួងខ្នោមិននេះមួយនេះដេកនេះយើងដេកឱបជាប់ដើមដេកចេះឱបជាប់ដើមចេះម៉ានទៀតនេះសិតជាប់ខ្លួនកូនលួងកូនលួងដើមខ្នោណាកូនលួងដើមខ្នោនេះខ្ញុំហៅបានហើយកូនច្រើន